បាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយនេះគឺជាលេខសម្រាប់ថ្ងៃទី23ម្សិលមិញសម្រាប់ម្សិលមិញនេះបាទគឺយើងចូលបានខ្ទង់6ពេលបាទពេលពេលថ្ងៃបាទយើងចូល6បានបាទយើងចូល6បានមួយប៉ុស្តិ៍ហើយលេខឡូយើងចូលបាន87បងប្អូនណាចូលពីលេខបាទចូលពីលេខ87បាទយើងចូលដែរអញ្ចឹងណាបងប្អូនបាទយើងចូល87ម្សិលមិញបាទយើងចូល87ហើយអឺលេខអឺ6ខ្ទង់6យើងចូល6បាន2ប៉ុស្តិ៍មិន6បាន1ប៉ុស្តិ៍បងប្អូនណាចូល6បាន2ប៉ុស្តិ៍បាទចូល65 62បងប្អូនណាអញ្ចឹងបើបងប្អូនដែលគាត់លេងគឺចូលហើយខ្ទង់6ឃើញបងប្អូនសម្រាប់ថ្ងៃទី23ម្សិលមិញហើយលេខឡូពេលថ្ងៃគឺយើងចូលបាទបាន87មកប៉ុស្តិ៍អូ1ឡូបងប្អូនណា87 1ឡូបាទមិនបាច់គុណទេចូលចំតែម្ដងបាទ87ហ្នឹងបងប្អូនណាចូល87បងប្អូនឃើញទេបាទហើយសម្រាប់ពេលយប់បាទពេលយប់អឺពេលយប់ដូចជាបាទមានដែរទេពេលយប់បាទពេលយប់បងប្អូនទាំងអស់គ្នាជួយមើលបាទលេខឡូមានអត់ទេបាទចូល67បានមកប៉ុស្តិ៍បងប្អូនណាបាទយើងចូល67បាទ67យើងចូលបងប្អូនណាបាទដែលឡែកលេខឡូលេខឡូយើងចូលបាន78បងប្អូនណា78យើងចូលចង់ថាយើងគុណយើងចូលហើយបងប្អូនណាខ្លាចតែបងប្អូនទាំងអស់គ្នាលេងអត់គុណអឺយប់យើងចូល6បានមកប៉ុស្តិ៍ទេបងប្អូនណាចូល6បានមកប៉ុស្តិ៍ទេបាទសិលមិញនេះពេលយប់បាទអញ្ចឹងយប់យើងចូលខ្ទង់6បានមកប៉ុស្តិ៍បាទពេលថ្ងៃយើងចូល62ប៉ុស្តិ៍ឡូមកប៉ុស្តិ៍អញ្ចឹងបងប្អូនបាទអញ្ចឹងវាមានជារឿយរឿយបាទអញ្ចឹងរាល់ថ្ងៃថ្ងៃណាក៏មានដែរដូចខ្ញុំជំរាបបងប្អូនសម្រាប់ថ្ងៃទី23នេះបាទអញ្ចឹងយើងមានចូលបងប្អូនណាមិនអត់ទេណាចូលខ្ទង់6បាទចូលលេខឡូបាទឡូចូលទាំងថ្ងៃទាំងយប់បងប្អូនណាកាលណាពេលថ្ងៃយើងចូលមិនបាច់គុណទេបាទយើងមិនបាច់គុណទេបាទហើយពេលយប់បាទយើងចូលគុណបាទហើយយើងចូលខ្ទង់6របស់ A បងប្អូនណាអញ្ចឹងបងប្អូនដែលគាត់លេងគឺចូលបងប្អូនណាចូលអញ្ចឹងណាបាទបាទចូលបាទសម្រាប់ថ្ងៃទី23បាទគឺយើងមានចូលបាទថ្ងៃទី23យើងចូលបានប៉ុណ្ណឹងបងប្អូនណាចូលខ្ទង់6ហើយនឹងចូលបាទលេខឡូបងប្អូនបាទឥឡូវយើងចាំមើលថ្ងៃទី24តើមានអីដែរបងប្អូនណាបាទសម្រាប់ថ្ងៃទី24នេះបាទក៏ខ្ញុំមានបាទលេខឲ្យបងប្អូនគ្នាបងប្អូនណាសម្រាប់ថ្ងៃទី24អញ្ចឹងថ្ងៃទី23យើងចប់ឥឡូវចូលថ្ងៃទី24បាទតើថ្ងៃទី24មានអីពិសេសសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាករណីបងប្អូនទាំងអស់គ្នាបាទចង់ទទួលបានលេខទៅលេខបងប្អូនកុំភ្លេចបាទចុច Subscribe Channel ខ្ញុំម្នាក់មួយម្នាក់មួយមកបាទចុច Subscribe Channel ខ្ញុំម្នាក់មួយម្នាក់មួយមកបាទបន្ទាប់ពីបងប្អូនចុច Subscribe ហើយណាបងប្អូនចុចលើរូបកណ្ដឹងមួយទៀតបងប្អូនណាចុចលើរូបកណ្ដឹងមួយទៀតបាទនោះបងប្អូននឹងទទួលបានលេខបាទទៅលេងហើយបងប្អូនណាហើយតកតងជាមួយនឹងលេខដែលខ្ញុំឲ្យបងប្អូនទាំងអស់គ្នាទៅបាទគឺជាប្រភេទលេខអូខ្ទង់បងប្អូនណាជាប្រភេទលេខអូខ្ទង់អញ្ចឹងបងប្អូនដែលគាត់បាទលេងប្រភេទលេខអូខ្ទង់បងប្អូនត្រូវណាតែបើសិនករណីបងប្អូនលេងមិនលេខអូទេបាទភាគរយភាគច្រើនមិនត្រូវទេណាហើយទី1ទី2សម្រាប់លេខអូខ្ទង់មកខ្ញុំនេះបាទថ្ងៃណាក៏មានដែរបងប្អូនថ្ងៃណាក៏មានដែរបងប្អូនណាមានរាល់ថ្ងៃបងប្អូនមានរាល់ថ្ងៃបងប្អូនណាមានរាល់ថ្ងៃអញ្ចឹងបើសិនជាករណីបងប្អូនបាទចង់បានលេខបងប្អូនតំណតំណមកខ្ញុំបាទតាមរយៈលេខទូរស័ព្ទកំពីខ្សែឬក៏បងប្អូនអាច chat ជា Telegram មកក៏បានដែរបងប្អូនណាជា Telegram មកក៏បានដែរបាទអត់អីទេបាទហើយជា Telegram ក៏បានដែរបងប្អូនណា chat ជា Telegram មកបាទនោះបងប្អូននឹងទទួលបានលេខយកទៅលេងហើយបងប្អូនណាបាទហើយខ្ញុំអត់ចេះកំណាញ់ទេទៅមួយលេខបងប្អូនដែលជាសមាជិកចាស់ចាស់គាត់ដឹងហើយថាលេខដែលខ្ញុំឲ្យគឺខ្ញុំដែលចេះកំណាញ់អីទេណាឥឡូវយើងកលេចមកមើលថ្ងៃទី24បងប្អូនបាទនេះបាទនេះគឺជាតម្រុយសម្រាប់ថ្ងៃទី24បាទគឺខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេខ90បងប្អូនណាលេខ9លេខ0ហើយលេខឡូខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេខ089 89គុណបងប្អូនណាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទកុំភ្លេចបាទចូលបាទចូលលោក លេងប៉ុន្តែកណ្ដាលដូចខ្ញុំជំរាបបងប្អូនអញ្ចឹងថាយើងលេងតិចតិចទៅកុំបខំបងប្អូនណាកុំបខំលេងតិចតិចទៅបាទភាគរយនៃការត្រូវក៏វាច្រើនដែរបងប្អូនណាបាទលេងតិចតិចចាញ់តិចបាទភាគរយនៃការត្រូវក៏វាបាទវាច្រើនហើយយើងចាញ់តិចតិចបើយើងចាញ់ណាបងប្អូនហើយបងប្អូនកុំកុំលោភបងប្អូនលោភណានេះហើយមួយវិញទៀតបើសិនជាករណីបងប្អូនទាំងអស់គ្នាចង់បានលេខទៅលេងប៉ុស្តិ៍ក្រោម BCD បងប្អូនណា BCD ក៏ខ្ញុំមានលេខជូនបងប្អូនទាំងអស់គ្នាផងដែរបងប្អូនណាមានលេខជូនបងប្អូនទាំងអស់គ្នាផងដែរបាទហើយលេខបាទបងខ្ញុំឲ្យតែមួយខ្ទង់ទេសម្រាប់ BC ខាងក្រោមបងប្អូនណាហើយលេខឡូក៏ខ្ញុំមានឲ្យបងប្អូនដែរលេខពិសេសសម្រាប់លេខឡូបាទបងប្អូនដែលចង់បារម្ភបងប្អូនអាចតំណត្រងមកខ្ញុំបើតាមរយៈលេខទូរស័ព្ទទាំងបាទទាំងពីរខ្សែនេះឬក៏បងប្អូនអាច chat ជា Telegram មកបងប្អូនណាជា Telegram ក៏បានដែរព្រោះលេខដែលខ្ញុំឲ្យបងប្អូនបាទបាទភាគរយគឺត្រូវច្រើនមែនទែនបងប្អូនដូចម្សិលមិញថ្ងៃទី23បងប្អូនណាថ្ងៃទី23គឺចូលច្រើនគួសមបងប្អូនណាចូលច្រើនគួសមដែរបាទសម្រាប់ថ្ងៃទី23នេះបាទម្សិលមិញនេះបាទចូលបាទពេលថ្ងៃចូលពីប៉ុស្តិ៍ចូលលេខឡូបាទពេលយប់ចូលមកប៉ុស្តិ៍ចូលលេខឡូដូចគ្នាបងប្អូនណាអញ្ចឹងលេខដែលខ្ញុំឲ្យក៏វាត្រូវទៅតាមនឹងដែរបងប្អូនណាអញ្ចឹងបើសិនជាករណីបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់ទទួលបានលេខទៅលេងបងប្អូនកុំភ្លេចបាទ Telegram មកខ្ញុំឬក៏ call តាមរយៈលេខទូរស័ព្ទទាំងពីរខ្សែឬក៏បងប្អូនដែលគាត់បាទចង់បាទចូលជាសមាជិកបានលេខទៅលេងរាល់ថ្ងៃបងប្អូនណាបានលេខទៅលេងរាល់ថ្ងៃបាទបងប្អូនអាចតំមកខ្ញុំបានបាទសេវាមិនជាថ្លៃអីប្រហែលទេបងប្អូនណាសេវាមិនថ្លៃទេបងប្អូនអាចតំមកខ្ញុំបានបាទហើយខ្ញុំឲ្យលេខបងបងប្អូនលេងពេលថ្ងៃឬក៏បងប្អូនលេងឆ្នោតខ្មែរក៏ខ្ញុំមានលេខឲ្យបងប្អូនដែរបងប្អូនណាឆ្នោតខ្មែរបើសិនជាបងប្អូនចូលជាសមាជិកបងប្អូនអាចទទួលបានឆ្នោតខ្មែរលេងបើតាំងពីព្រឹកដល់ល្ងាចបងប្អូនណាមានឆ្នោតខ្មែរឆ្នោតវៀតណាមបងប្អូនណាអញ្ចឹងបើសិនករណីបងប្អូនមានចំណាប់អារម្មណ៍បងប្អូនតំណតំមកខ្ញុំមកបាទនោះបងប្អូននឹងទទួលបានលេខលេងហើយបងប្អូនណាហ្នឹងហើយសម្រាប់ថ្ងៃទី24មានប៉ុណ្្នឹងទេបងប្អូនបាទទីចុងក្រោយបាទជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អហេងហេងទាំងអស់គ្នាបងប្អូនណាសម្រាប់ថ្ងៃទីបាទថ្ងៃទី20 24នេះបងប្អូនណាបាទអរគុណច្រើន។